OK សួស្តីអ្នកគ្នាបាទឥឡូវហ្នឹងក៏ខ្ញុំមកប្រាប់ពីរបៀបdownload កម្មវិធី OBS។ OK ឥឡូវនេះគឺយើងចូលទៅកាន់ Chrome បាទដូចរដងហ្នឹងកម្មវិធី Chrome ហ្នឹងបាទ។ OK យើង search មក OBS នេះ OBS។ OK យើង search ពាក្យហ្នឹងមកយើងចុចឲ្យលើគេហ្នឹងមកបាទ។ OK តបចុចឲ្យលើគេហ្នឹងហើយយើងក៏រកពាក្យថា download នេះយើងប្រើគេបាទប្រើ Windows ឯងយើងចុចពាក្យ Windows។ OK download ទៅបាទ។ OK កម្មវិធីហ្នឹងក៏ខ្ញុំបានមានហើយបាទខ្ញុំអត់ចាំបាច់ download ទៀតទេ។ OK យើងចូលទៅកម្មវិធីហ្នឹងមកទៅបាទនេះបាទកម្មវិធី Studio។ OK កម្មវិធីហ្នឹងគឺវា record បាទកម្មវិធី record នឹង live។ OK ខ្ញុំមកប្រាប់ពី setting ខ្លះខ្លះនៅក្នុងវីដេអូហ្នឹងបាទ។ OK យើងចូលទៅកាន់ setting មកបាទ។ OK យើងចូលកាន់ setting យើងចូលទៅកាន់នេះអានអង់គ្លេសអត់ដែរនេះអាចដាក់ដូចខ្ញុំចេះក៏បានដែរបាទ។ OK បាទអ្នកគ្នាចង់ like ឯអ្នកគ្នាចុចពី YouTube នេះមកចាំវីដេអូក្រោយខ្ញុំប្រាប់ពីរបៀប like ទៀតបាទ។ OK យើងប្រាប់តែប៉ុណ្្នឹងសិននឹងអ្នកគ្នាដំបូងវាអត់ចាញ់ចេះទេបាទអ្នកគ្នាចុចពាក្យនេះមកហើយអ្នកគ្នាយកពាក្យនេះ។ OK អេក្រង់នេះមកហើយអ្នកគ្នាចុច OK ចេះមកបាទ។ OK អ្នកគ្នាយកពាក្យនេះនេះបាទវាចេញនៃកម្មវិធី Studio ហ្នឹងហើយ។ OK សកម្មតែអ្នកគ្នានឹងយល់នេះចុច OK នឹងចូលទៅកាន់វាហើយ។ OK ឥឡូវខ្ញុំបាទលុបវាចោលសិនណា។ OK វីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងកម្មវិធី Studio យើងវីដេអូក្រោយខ្ញុំនឹងប្រាប់ពីរបៀប down ខ្ញុំនឹងប្រាប់ពីរបៀបlive កម្មវិធី live ក្នុង YouTube Facebook ហ្នឹងបាទ។ OK bye អ្នកគ្នា bye។